រកឯណាបានប្រពន្ធល្អយ៉ាងណឹងដូចប្តីមិនសូវសប្បាយចិត្តស្ម័គ្រចិត្តរកស្រីក្មេងសាច់សខ្ជិញមកធ្វើជាស្រីកំណត់ប្តីហើយថែមទាំងធានាមិនរំខានប្តីពេលធ្វើអីជាមួយស្រីស្នេហ៍ទីប្រពន្ធដែលបងបងប្រាថ្នាដូចប្តីមិនសូវសប្បាយចិត្តស្ម័គ្រចិត្តរកស្រីក្មេងសាច់សខ្ជិញមកធ្វើជាស្រីកំណត់ឲ្យប្តីហើយថែមទាំងធានាមិនរំខានប្តីពេលធ្វើអីជាមួយស្រីស្នេហ៍ទីស្ត្រីអាយុ44ឆ្នាំម្នាក់បានបង្កភាពចម្រុងចម្រាសក្នុងប្រទេសថៃបន្ទាប់ពីបានបង្ហោះការផ្សព្វផ្សាយស្វែងរកស្ត្រីដើម្បីមកបំពេញមុខតំណែងជាស្ត្រីកំណត់ឲ្យប្តីនិយាយចេញពីផ្ទះល្វែងមួយនៅក្នុងទីក្រុងបាងកកស្ត្រីឈ្មោះផាត់ថេម៉ាថ្មីថ្មីនេះបានឲ្យដឹងថារូបនាងមិនបានដេកនៅជាមួយប្តីមួយរយៈមកហើយដែលធ្វើឲ្យនាងមានអារម្មណ៍ថាខ្លួនដូចជាប្រពន្ធអាក្រក់ហេតុដូចនេះនាងក៏បានសម្រេចចិត្តចង់ជួលស្រីកំណត់ម្នាក់ឲ្យប្តីដែលអាចផ្គប់ចិត្តប្តីបានរូបរាងកាយប៉ុន្តែក៏មានបុគ្គលិកលក្ខណៈរីករាយនិងជំនាញជំនាក់ទំនងល្អផងដែរផាន់ធីម៉ាបាននិយាយថានាងបានផ្ដល់ប្រាក់ឈ្នួលអបបរមាសម្រាប់ការងារនេះក្នុងតម្លៃ450ដុល្លារបូករួមទាំងអាហារឥតគិតថ្លៃនិងការស្នាក់នៅក្នុងគេហដ្ឋានគ្រួសារស្ត្រីជនជាតិថៃរូបនេះក៏បានបញ្ជាក់ឲ្យដឹងថាលោកនាងបានជ្រើសរើសរួចហើយក្នុងចំណោមបេក្ខភាព2នាក់សម្រាប់ការងារនេះស្ត្រីវ័យ44ឆ្នាំរូបនេះបានលើកឡើងជាមួយហេតុផលនេះថាខ្ញុំចង់រកស្ត្រីកំណត់ឲ្យប្តីខ្ញុំខណៈដែលខ្ញុំកំពុងលំបាកផ្លូវកាយខ្ញុំមានជំងឺធ្លាក់ទឹកចិត្តរ៉ាំរ៉ៃហើយខ្ញុំមានអារម្មណ៍ថាខ្ញុំមិនអាចមើលថែប្តីខ្ញុំបានល្អទេខ្ញុំមិនបានដេកជាមួយប្តីទេហើយវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំមិនមែនជាប្រពន្ធល្អសោះកាលពីសប្តាហ៍មុនកាសែតធីមីរ៉ូរបស់អង់គ្លេសបានរាយការណ៍ថាប្តីរបស់ស្ត្រីរូបនេះដែលមានឈ្មោះថាន់ថាក់គាត់គាត់ជាមានការភ័យបារម្ភជាខ្លាំងនៅពេលដែលគាត់បានឃើញវីដេអូផ្សាយពាណិជ្ជកម្មការងារនៅលើអ៊ីនធឺណិតកាលពីខែមុនប៉ុន្តែគាត់មិនបានជំទាស់ទៅនឹងគំនិតរបស់ប្រពន្ធទេបរិយាជប្តីនោះបាននិយាយថាប្រពន្ធខ្ញុំប្រាប់ខ្ញុំថានាងចង់រកអ្នកណាមកមើលថែខ្ញុំខ្ញុំភ័យបារម្ភពេលបានដឹងអំពីរឿងនេះប្រពន្ធផ្សេងទៀតដែលចង់ធ្វើដូចខ្ញុំគួរតែទាក់ទងប្រពន្ធរបស់ខ្ញុំអំពីរឿងនេះពួកគេគូសុំការអនុញ្ញាតពីប្រពន្ធដើម្បីកុំឲ្យមានបញ្ហាទៅថ្ងៃអនាគតខ្ញុំមិនដែលចង់មានស្រីកំណត់ទេប៉ុន្តែចាប់តាំងពីប្រពន្ធខ្ញុំជួនមកខ្ញុំមិនបដិសេធទេនៅក្នុងវីដេអូផាត់ធីម៉ាបានធានាចំពោះបេក្ខជនដែលមានសក្តានុពលថានឹងមិនមានការឆ្លោះប្រកែកគ្នារវាងយើងទេនឹងបានឲ្យដឹងបន្ថែមទៀតថានាងមិនមានបញ្ហាជាមួយប្តីរបស់នាងតែកំពុងដេកឬចំណាយពេលវេលាជាមួយអ្នកផ្សេងទៀតយោងតាមកាសែត Daily Star ដំណែងនេះត្រូវបានបំពេញដោយស្ត្រីអាយុ33ឆ្នាំម្នាក់តែជីវិតភ័ក្រផ្ទាល់របស់នាងផាត់ធីម៉ាតែម្ដងរាល់ពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe និង Follow Page ក៏ដូចជា TikTok មួយនេះមួយទុកជាការប្រមាណក៏ដូចជាទទួលបានវីដេអូខ្លីៗថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា